ដាក់ស្នោដាក់ស្នោអញ្ចឹងខ្ញុំដាក់ឈុនឈើដើមកោវិញអូឯងទៅទៅទៅវិញទៅដកកប្លោកចេញនេះខ្ញុំដាក់កប្លោកនៅក្នុងកែបហ្នឹងវាពិបាកហើយស៊ីចំណៃវានៅទៅ អូ ឯងឆោត តាមតាមពិតឯងឆោតវិញទេមើលមើលបងធ្វើល្អស្រួលធ្វើឯងនោះបោះបកគោលហើយទាញឆ្នឹងឃើញអត់ខ្សែគោ មកវិញយើងអត់ ងងដែរអើយ បោះបកគោមិនបង ខ្ញុំចូលក្នុងទឹកហើយបោះបកគោលហើយទាញរំថាចូលក្នុងទឹកចុះទឹកជ្រៅ ទាញរំតែវាត្រង់ បាទ ចាំបើធ្វើយូរដែរហើយតែឯងតែឯង តែឯងដូចគ្នាហ្នឹងបងតែនេះខាង ហឹមបងឯង តាំងតែប៉ុន្តែអត់កើត សំខាន់នេះធ្វើដោយបងឯងស្រួលមកមកអើយឯងអើយ យើងបោះមក អត់មាន ទៅហើយចាំយើងចងវាហើយយកខ្សែខ្សែទៅទៅវាឲ្យវាតង់ចឹង បាទ ចង់និយាយ អត់ទេខ្ញុំជ្រៅហ៎លិចក្បាលហ្នឹង ទឹកហើយយើងញុកវាម្រាមបានមួយមួយៗហើយទាញអ្នកម្នាក់ឯងហ្នឹងមួយខ្សែដាក់ខ្សែចេះល្អបាទយើងបោះឲ្យហើយចងតាមគោលហ្នឹងវាន់ទាញឲ្យវាត្រង់ហើយបាទវានៅដកដែរហ្នឹង ចាក់